ដែលគ្រោះទឹកចំនួនកូរ៉េខាងជើងបានបញ្ជូនប្រជាជនរបស់ខ្លួនប្រមាណ 15,000 នាក់ទៅរកទីទួលមានសុវត្ថិភាពនៅក្នុងទីក្រុងភ្ជុងយ៉ាងជាបណ្ដោះអាសន្នប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើង KCNA នៅថ្ងៃសៅរ៍ទី10ខែសីហានេះបានរាយការណ៍ថារដ្ឋាភិបាលកូរ៉េខាងជើងបានសម្រេចឲ្យប្រជាជនរងគ្រោះដោយសារទឹកជំនន់ជាង 15,000 នាក់ផ្លាស់ទីលំនៅទៅកាន់ទីក្រុងព្យុងយ៉ាងជាបណ្ដោះអាសន្នខណៈមេដឹកនាំលោកគីមចុងអ៊ុនទទូចថាការជួសជុលការខូចខាតឡើងវិញគឺត្រូវពឹងផ្អែកលើខ្លួនឯងទោះបីជាមានការស្នើផ្ដល់ជំនួយពីបរទេសក៏ដោយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP តាម KCNA អំឡុងធ្វើទស្សនកិច្ចទៅកាន់ទីក្រុង Eju ដែលរងគ្រោះដោយសារទឹកជំនន់កាលពីថ្ងៃសុក្រលោកគីមចុងអ៊ុនបាននិយាយថារដ្ឋាភិបាលរបស់លោកមានផែនការបញ្ជូនប្រជាជនរងគ្រោះប្រហែល 15,400 នាក់ចេញពីតំបន់ភាគខាងជើងទៅកាន់ជំរកស្នាក់នៅបណ្ដោះអាសន្នក្នុងរដ្ឋធានីភ្ជុងយ៉ាងរហូតតរតែផ្ទះរបស់ពួកគេដែលរងការបំផ្លិចបំផ្លាញក្នុងគ្រោះទឹកជំនន់ត្រូវបានជួសជុលឬសាងសង់ឡើងវិញរួចរាល់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើងមួយនេះឲ្យដឹងទៅថានៅក្រោមផែនការរបស់លោកគីមក៏មានផងដែរការផ្ដល់ជំនួយជាស្បៀងថ្នាំពេទ្យព្រមទាំងការអប់រំដល់សិស្សប៉ុន្តែអ្នកដែលត្រូវផ្លាស់ទីលំនៅក៏បញ្ជាក់ថាប្រទេសមួយចំនួនរួមមានចិនរុស្ស៊ីរួមទាំងកូរ៉េខាងត្បូងព្រមទាំងអង្គការសហប្រជាជាតិបានបង្ហាញពីបំណងជួយកូរ៉េខាងជើងតែលោកគីមចុងអ៊ុនបានបញ្ជាក់ថាកូរ៉េខាងជើងមានសមត្ថភាពដោះស្រាយបញ្ហាដោយខ្លួនឯងដល់ឡែកជុំវិញគ្រោះទឹកជំនន់នៅកូរ៉េខាងជើងនេះដែរប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសកូរ៉េខាងត្បូងបានរាយការណ៍ថាមានមនុស្សស្លាប់និងបាត់ខ្លួនដល់ទៅ 1,500 នាក់ឯណោះប៉ុន្តែលោកគីមកាលពីថ្ងៃសុក្របានច្រានចោលសេចក្តីរាយការណ៍នេះដោយចាត់ទុកថាវាជាការបង្ករឿងធ្ងន់ធ្ងរនិងជាការប្រមាថមួយដល់អ្នកដៃរស់នៅ